កម្មភាពមកទាំងចាក់បាទបបោធ្វើការស្ដារបន្លាយត្រីហូបាទចាក់ចោលមែនទែនបងអត់សាក់សាំទៅក្នុងស្ដារនេះថាក្នុងក្នុងថាអត់ឲ្យមានទឹកចំណេញអត់ឲ្យមានអីទៀតទេតទៅបាទបាទបានធ្វើចឹងតែបើអត់ធ្វើអានេះខ្ញុំលេចទៀតហើយហើយនេះទៅបាយណាបងបានទៅវិញតាមរត់100%ហ្នឹងគេចាប់យកទៅទេបាទតែខ្វះចន្លោះបាទ85%ទៅបាទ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 យកទឹកខ្លួនទៅវិញទៅទុលហ្មងបាទវាឆ្រាំងមកវិញទៅវិញទៅមកវាឆ្រាំងមកវិញវាគ្រាប់អារ៉ាក្រុងហ្នឹងគេធ្វើមុខទៅទៅទៀតបាទបាទដៃ4ហ្នឹងគេធ្វើដៃមុខទៅទីដែរឃើញទេដៃរហូតអត់ទាន់យើងទៅភូមិហ្នឹងបាទរហូតទៅទៀតរហូតអត់ទាន់វាចាក់មកលើយើងចាក់មកលើវិញទៅកក់ទៅលិចខ្ញុំមកបាទបាទបាទឯកដានមកទឹកចំនួននេះហូរដាច់ពីខ្លួនហើយតែដល់ឥឡូវមានអាបាត់ក្រុងនេះដេញហូរដេញហូរវាចាក់មកទៅវាជាប់អាបាត់ក្រុងនេះដូចខ្ញុំថាទៅស្ពានវាធ្វើលូតូចពេកតូចទេបែរទីប្រែកដែរតូចទេស្ពានទីទីដែរតូចតូចទេបាទបាទពោះនេះណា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 ទៅណាណៃអូនណៃទៅហូរអត់ទាន់វាទៅចាក់បាទបើបានគេថាបាយើងធ្វើមុខទឹកអាឡៃឡើងក្រុងនេះទី3ទៀតហ្នឹងឲ្យធំតែបែរធូរវានេះទៅលេងអីហើយលេងលិចលេងលិចហើយបាទអញ្ចឹងតែចាំមើលកេស្ដានេះហើយបាទអានេះជាមតិបាទជាមតិយោបល់របស់ប្រជាជនក៏របស់នៅបញ្ហាខ្លះបញ្ហាខ្លះអានេះជាក់ស្ដែងជាក់ស្ដែងបាទចា៎បាទនេះចំណាំជាពលរដ្ឋចំណាំជាពលរដ្ឋគាត់ទៅថាប៉ះនៅនឹងមុខកន្លែងដែលហើយកាយហ្នឹងហើយកេស្ដាអញ្ចឹងហ្នឹងតែវាគឺកាយឲ្យមកចំចិត្តទុកចិត្តទុកកន្លែងចិត្តទុកចំណាំជាពលរដ្ឋតាមបទគេថាកាយចោលនេះខ្លងវាធ្វើកាយចោលតែឃើញនឹងឡើងមកគាត់ឯងគាត់ផ្លែងគាត់កាអញ្ចឹងធៀបថាគេទៅទឹកផងឡើងមកកាយចេញតឡាចពងអត់ផ្លែមកហើយបើគេកាយចេញស្ដាយតែគេអត់កាយពូណាកាយកាយអូគេកាយចាំទៅទៅចាំទៅវាហ្នឹងហើយបោះបោះពូហ៎បាទអូហ្នឹងហើយមិនក៏គេទុកឲ្យយើងប្រមូលផលបានតាមទូទៀតហ្នឹងហើយដល់បានបន្លាយហ្នឹងហើយហ្នឹងអាចបត់ទៀតបាទបន្លាយធំទៀតអត់ដាច់ណាស់ខ្ញុំបាទបាទអានេះគេប្រាប់យើងមុនទេបងប្រាប់អូអឺស្ដាយណាបងអត់ផ្លែទេហ្មងដល់ដល់ដល់ហ្នឹងហើយតែគាត់ទៅបាទបាទដល់អត់ទៀតនេះសំសើដល់ក្រុមហ៊ុនចិនដែលគាត់សាងសង់ហ្នឹងដែរកន្លែងផ្ទះប្រជាជនណាដែលគេអត់គេអត់ព្រមអត់ព្រមយកសំណងគេលុយអីគេទុកហ្នឹងបាទនោះបាទគេយល់យកច្រើនមែនតែឡងគេធ្វើជីបាទហើយមានអ្នកខ្លះតើថាធ្វើមនុស្សយកដីបន្លាយអីចឹងណាប៉ុន្តែគាត់នៅយូរហើយនៅយូរហើយនេះបើជីខ្ញុំខ្លះខ្ញុំបាត់យកដំណងអាហ្នឹងគាត់ព្រមរើចេញដែរតែខាងខ្ញុំយកអត់ហើយអត់អីបងបាទសារកាធ្វើអូខេអាបើសិនជាទីហ្នឹងបាក់ក្រុមហ៊ុនខ្លាំងមួយចំនួនណាចំនួនអត់យកយកទេបាទពួកចង់អស់ហើយពួកអីនេះសត្វតែជាតំណងដែលបលយជួនចំណៃបលាយគេយកជាជនយកវិជាជនយុទ្ធភូមិណាអា
នេះតាមតាមបោះឆ្នោតវិញចូលទៅណាអូបោះឆ្នោតបោះឆ្នោតបាច់ជឿនបាទបាទអ្នកខ្លះចេះខមមិនឲ្យទូចោលទូចោលហ្នឹងតែប៉ុននេះគោលការណ៍របស់ចិនខ្ញុំឃើញនៅប្រទេសគេហ៎នៅប្រទេសគេគាត់ហើយនៅប្រទេសចិនហ្មងកាត់ទៅគម្រោងគាត់ចង់ផ្ទះប្រជាជនណាគាត់គេអត់ព្រមលក់អត់ព្រមយកដំណោះគេគាត់គេធ្វើជាអឺសូមសរសើរគោលនយោបាយរបស់ខាងក្រុមហ៊ុនគេនេះក៏ជួយយកច្រើនហើយជួយយកច្រើនគាត់គេធ្វើជាទុកឲ្យដីប្រជាជននៅនៅខាងប្រជាជនរបស់នៅអាហ្នឹងសុបាយអស់គ្នាបាទបងអត់បងស្អាតបងស្អាតអស់គ្នាអ្នកអ្នកបានសុបាយឡើងចូលអាយមុខអាជាសាជំរកមុខហ្នឹងហ៎បាក់ខានស្អុយបាទឥឡូវយើងទៅស្អាតទៅយាយយាយបាទបាទលេងហ្នឹងនឹងនិយាយថាមកទៀតថាបោះវាចូលទៀតចាប់បានតបាទបាទហ្នឹងយាយយាយបាទបាទແລະຈາກແຕ່ຜູ້ນັ້ນຂ້ອຍຢູ່ບໍ່ໄດ້ຕ້ອງບານໃດຖົມນະຈ້າຜູ້ເລີຍນີ້ມີກໍາລັງຖືໄດ້ຜູ້ນະອັນກໍາລັງຢູ່ດ້ານໃດວ່າລະຍັງສະຫຼັບໃດສະຫຼັບໃດນີ້ເດໃດຢູ່ກະບາດທີ່ກັນຊຽນມາຕາເນາະບາດຕອນຊື້ໃດໃຜນີ້1000ແມັດກໍລົງໄດ້ເດເດຄືເປັນລະດັບດ້ອມບາດບາດຄືປັ້ນນັ້ນໃຫ້ອັດເພື່ອນີ້ຄືນີ້ໄປແຈ່ໂອ້ບາດឯងគួរទៅត្រង់ទៅបាទដល់ឡើងហើយគេគាត់ហើយដល់ទីនេះទៅហ្នឹងវាប្រែបាត់ដាច់បាទបាទបាត់ដាច់ហ្នឹងឡើងនេះវាអត់ធៀងទៅដូចដូចបងច្រាំងនេះវាដាច់ដាច់តាមប្រែទៅបាទបាទឯងបាត់ដាច់នេះវាដាច់ដាច់ទៅបាទគេថាទៅជួយអាគេថាទៅជួយគេថាទៅអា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 គេថាទៅបាទនេះខ្ញុំតាមមើលទៅម្ងកើតចេញជាបលាយគេដាក់គ្រឿងចាក់មកធ្វើចាគម្រោងអត់ត្រង់វិញ5ឆ្នាំខាងស៊ូសុនធានទឹកទឹកតែខ្ញុំថាឆ្នាំក្រោយឆ្នាំក្រោយអីស្រួលលេងលិចទឹកហ្នឹងបាទបាទខ្ញុំលិចទឹកទីឆ្នាំលិចតាមក្រោយលិចដែរទីដើមថាលិចអត់ងាល់លិចណាបាទបាទវាទៅកោតទៅវិញទៅមកបាទតែឥឡូវមានអ្នកបាត់ត្រង់ទី3ស្គាល់ទេបាទបាទត្រង់ទី3បាទបាទខ្ញុំមកពីខាងចឹងមកចឹងណាបាទគាត់ត្រង់ហ្នឹងបាទយ៉ាបើទឹកខ្ញុំទៅវិញទៅជុលហ្មងបាទវាវាឆ្លាតមកវិញទៅវិញទៅមកវាឆ្លាតមកវិញគេចោលតែបាត់ត្រង់ហ្នឹងបាទគេធ្វើមុខទៅទៅគេបាទបាទអាដៃ4ហ្នឹងគេធ្វើផ្លាច់មុខទៅ2ដែរឃើញហ្នឹងតែរហូតអត់ទាន់វាទៅភូមិណាបាទវាទៅទៀតយ៉ាងហោអត់ទាន់គេចាល់មកលើយើងចាល់មកលើវិញទៅទៅទៅលិចខ្ញុំមកហ្នឹងបាទបាទហើយពីដើមមកទឹកជំនន់នេះហូរដាក់ទៅគួរហើយតែដល់ឥឡូវយើងអត់ត្រង់ហ្នឹងចាញ់ហូរតែគេចាល់មកគេចោលអាបាត់ត្រង់ហ្នឹងដូចខ្ញុំថាអញ្ចឹងស្គីនវាធ្វើលូតូចតិចតូចតិចហើយទីប្រែកដែរតូចតិចស្គីនទីទីដែរតូចតូចបាទបាទពួកនេះហ្នឹងពួកនេះគេថាពួកនេះហ្នឹងបាទតាមណៃអូនណៃខ្ញុំហូរអត់ទាន់គេទៅចាល់បាទបាទបានគេថាបាយយើងធ្វើមុខទឹកអាឡៃបាត់ត្រង់ហ្នឹងទី3ទៀតណាឲ្យធំតែបាយធូរវាទៅបាទបាទលេងឲ្យលេងលិចលេងលិចឲ្យបាទតែចាំមើលគេស្ដារអានេះហើយតែអានេះជាបន្តិចបាទជាបន្តិចយល់របស់ប្រជាជនក៏ទៅទៅបញ្ហាខ្លះបញ្ហាខ្លះអានេះជាស្ដែងជាស្ដែងបាទចាបាទលើខ្ញុំថាអញ្ចឹងបើមានអាធូរប្រែកនឹង2 3អីនឹងមុខទឹកនៅឈុំជាងទីទៀតបាទខ្ញុំនេះលេខចំនួនណាបាទបាទលេខចំនួនណាបាទបាទធូរទីទៀតខុសទីបាទចាំណាណាអញ្ចឹងរាល់ឆ្នាំនេះកំពុងណាណាលេខទៀតនៅលេខទៀតលេខប្រហែលជា2ឆ្នាំហ្នឹងលេខ3ម៉ែត្រអត់ទេលេខ3ខ្ញុំជិះគង់មកបាត់ណាខ្ញុំជិះគង់តែផ្លូវហ្នឹងបាទបាទប៉ណ្ណឹងអាលិច
ដើមលិចដើមអាមានបាត់ក្នុងហ្នឹងបាទបាទបាទបាត់ក្នុងក៏មានតែ2ឆ្នាំទេណាបាទបាទលិចឆ្នាំហ្នឹងហ្មងបាទតែឆ្នាំមុនមុនហ្នឹងមានអង្គតជំនន់លិចពេញតែមានតិចតិចហ៎បាទបាទបាទតែលោកគុណក៏2ឆ្នាំហ្នឹងចាស់ហើយបាទតែឥឡូវខ្ញុំគិតថាប្រហែលជាមិនអីព្រោះអីឥឡូវអាលឺថាធ្វើឯនោះទៀតធ្វើនៅស្ទឹងប្រៃណោតក៏ស្ទឹងប្រៃណោតគេធ្វើបន្លាយបំបែកខ្មោះនៅក្នុងពួកគេស្ទឹងប្រៃណោតមកបំបែកមកបានបន្លាយមក41បាទគេធ្វើបន្លាយថ្មីមកគេការបន្លាយថ្មីគេធ្វើអីបើគង់ធ្វើ50ម៉ែត្របើធ្វើ50ម៉ែត្រក៏បានស្ទឹងជំរុញនិយាយជំរុញមិនបាញ់និយាយបាទបាទជំរុញបាទខ្ញុំទៅថតនៅហ្នឹងដែរបាទបើធ្វើជំរុញទៀតអី50 ម៉ែត្រ 50ម៉ែត្រធំហ្នឹងនេះអត់ដល់ហ្នឹងទេឡានអត់ដល់ហ្នឹងចឹងវាបានគូដែរបើបានចឹងបាទគឺថាក្នុងជំនួសថាអត់ឲ្យមានទឹកជំនួសអត់ឲ្យមានអីទៀតទេដល់ទៅបាទបានធ្វើចឹងតែបើអត់ធ្វើអីខ្ញុំលេចទៀតអត់ទេអូខេគេនោះរកថាបាលទឹកគូខ្លាំងណាខ្លាំងជាងយើងគេដឹងថាវាពេលទឹកជំនួសលេចមកមកខាតផលប្រយោជន៍ខាតអីស្អីសម្រាប់យ៉ាងហើយតែយើងដាក់មកទៅចាក់ហ្នឹងបាទបាទទៅយើងកាលដល់នេះយើងចាក់មកគ្នាចាក់ចាក់តាមទឹកបើឲ្យរួចទេបាទបាទបាទអូចាក់តាមទឹកងាយទេនិយាយថាចាក់តាប្រហែលផ្ទះហើយមានផ្សេងផ្សេងទីគាត់មានលុយចាក់អត់មានលុយចាក់តាមគាត់ទៅនៅលិចចាក់គាត់ដែរគឺថាប្រហែលទាំងធូរទៅអត់ហើយទេបាទបាទបាទតែយើងព្រោះថាបាត់មានទឹកជំនន់នេះដល់នោះទៅទាំងណាបាទបាទខ្ញុំថាទួលបានលទ្ធផលវិជ្ជមានចាលែងមានទឹកចំណន់ទៀតហើយទោះបីយ៉ាងណាក៏បានវិជ្ជមានតាមរបៀប 100% មិនតិចចាប់ពី 100% ទេបាទបាទតែបាទតែខ្វះចន្លោះបាទ85 ឯងចូលចឹងបាទបាទអីហ្នឹងក៏បានមានឆាតមានទឹកចិត្តនោះហើយមានឯកាដែរទឹកតៅរបស់រដ្ឋាភិបាលគាត់ទួលយកបានគាត់ឆ្នាំ2030ទៅ2050គាត់នឹងធ្វើឲ្យសុខស្មៃចឹងប្រជាជនសុខស្មៃមានប្រាក់ចំណូលកម្រិតមួយជុំកម្រិតពោះបាទបាទអញ្ចឹងបើគាត់អាស្ដារប្រព័ន្ធធារាសាស្ត្រធ្វើលើស្ដល់ធ្វើស្អីស្អីហ្នឹងសត្វតែជាទិសដៅរបស់គាត់ដើម្បីឲ្យជាជននោះមានបានហ្នឹងតែបងដល់អាចទៅដល់ទីរបស់តែចាំទៅដល់ទីរបស់កូនចៅនៅកូនចៅកូនចាស់ខ្ញុំទៅឆ្នាំបានហ្នឹងហើយឥឡូវមិនជន់បានទេគាត់61ហ៎អូ61ហ៎បាទនេះនៅពី30ឆ្នាំអីបានទៀតហ៎40ឆ្នាំទៀតហ៎បើគូវត្តអរិយបានសុខភាពអូហើយនេះដល់គ្នាតែបានពលកម្មបែបនេះមានតណាទេដល់2ឆ្នាំទៀតបានបាទអរគុណដែរបងបាទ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 